ករណីវិជ្ជមាន COVID-19 ចំនួន105នាក់ជាករណីថ្មីច្រើនបំផុតដែលធៀបទៅនឹងករណីប្រចាំថ្ងៃមនុស្សចំនួន105នាក់បន្ថែមទៀតមានលទ្ធផលវិជ្ជមាន COVID-19 នេះបើតាមសេចក្តីព័ត៌មានរបស់ក្រសួងសុខាភិបាលព្រឹកថ្ងៃអង្គារទី16ខែមីនាឆ្នាំ2021នេះការបន្តកើនឡើងនេះនាំឲ្យកម្ពុជាមានអ្នកកើត COVID-19 សរុបចំនួន 1430 នាក់ដោយ915នាក់ពាក់ព័ន្ធករណីសហគមន៍20កុម្ភៈដែលរាលដាលដល់10រាជធានីខេត្តផ្ដើមពីភ្នំពេញដល់ខេត្តកណ្ដាលព្រះសីហនុព្រៃវែងស្វាយរៀងកោះកុងកំពង់ចាមកំពង់ធំសៀមរាបនិងបាត់ដំបងស្របពេលជាមួយគ្នានេះអ្នកជំងឺចំនួន88នាក់ទៀតបានជាសះស្បើយផងដែរ105នាក់ថ្មីសុទ្ធតែជាករណីសហគមន៍20កុម្ភៈក្នុងនោះ64នាក់នៅខេត្តកណ្ដាល29នាក់នៅភ្នំពេញ8នាក់នៅព្រះសីហនុ3នាក់នៅកោះកុងនិង1នាក់នៅព្រៃវែងករណីនៅខេត្តកណ្ដាលមានអ្នកជំងឺជាជនជាតិខ្មែរចិនថៃនិងវៀតណាមដែលសុទ្ធតែស្ថិតនៅក្នុងភូមិព្រែកសឹងឃុំសំពៅលូនស្រុកកោះធំនៅភ្នំពេញករណីមាននៅសង្កាត់ទលេបាសាក់ខណ្ឌចំការមូនសង្កាត់និរោធខណ្ឌច្បារអំពៅសង្កាត់ត្រពាំងក្រសាំងខណ្ឌច្បារអំពៅសង្កាត់បឹងកេងកង1ខណ្ឌបឹងកេងកងសង្កាត់ផ្សារថ្មី2ខណ្ឌដូនពេញនិងសង្កាត់ខណ្ឌផ្សេងទៀតនៅព្រះសីហនុករណីទាំងអស់ស្ថិតនៅសង្កាត់លេខ3ក្រុងព្រះសីហនុករណីនៅកោះកុងកើតនៅភូមិកូនកុកឃុំភ្ញីមាសស្រុកគិរីសាគររីឯមួយករណីទៀតនៅខេត្តព្រៃវែងស្ថិតនៅឃុំព្រែកខ្សែខស្រុកពីមរោរីឯករណីសះស្បើយ88នាក់មាន5នាក់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត10នាក់នៅមណ្ឌលសុខភាពចាក់អង្រេ3នាក់នៅមន្ទីរពេទ្យបង្អែកជ័យជំនះខេត្តកណ្ដាល65នាក់នៅសន្តាគារ Grade 10រីឯ5នាក់ទៀតត្រូវបានក្រសួងសុខាភិបាលបញ្ជាក់ថាបានជាសះស្បើយចាក់ចេញពីមណ្ឌលចិត្តតលេខស័កមុនថ្ងៃបញ្ជូនទៅកាន់សន្តាគារ Grade 10ក្រសួងសុខាភិបាលសម្រាប់ដកចំនួនអ្នកជំងឺ5នាក់ចេញពីតារាងនៃអ្នកកំពុងសម្រាប់ព្យាបាលដែលធ្វើឲ្យចំនួនអ្នកកំពុងសម្រាប់ព្យាបាលមាន609នាក់គិតមកដល់ពេលនេះកម្ពុជាមានករណីសរុបចំនួន4430នាក់ក្នុងនោះ915នាក់ជាករណីសហគមន៍20កុម្ភៈហើយអ្នកជំងឺ818នាក់បានជាសះស្បើយនិងស្លាប់1នាក់យើងរួមគ្នាប្រឆាំងមេរោគ COVID-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលពីខ្ញុំបាទ Admin Night Sound សូមអរគុណសូមគោរពលា